ែទៀបបារាំងវាគឺជាផ្លែឈើមួយប្រភេទដែលបងប្អូនប្រជាប្រដ្ឋខ្មែរយើងតែងតែចូលចិត្តទទួលទានវាខ្លាំងណាស់ព្រោះតែវាមានរសជាតិប្លែកហើយវាមានអំណោយផលតាមរដូវរបស់វាតែប៉ុណ្ណោះផ្លែទៀបបារាំងវាផ្ដល់នូវផលប្រយោជន៍ដល់យើងគ្រប់គ្នាខ្លាំងណាស់ជាពិសេសនោះគឺជួយប្រយុទ្ធប្រឆាំងនឹងជំងឺមហារីកតែម្ដងទឹកទៀបបារាំងមានលទ្ធភាពកំទេចទៅនឹងកោសិកាមហារីកពោះជាងរហូតដល់10000ដងបើធៀបទៅនឹងការព្យាបាលគីមីដោយមិនធ្វើការអន្តរាយទៅដល់កោសិកាល្អល្អនិងពុំមានឥទ្ធិពលបន្តបន្សំតាមការដែលសិក្សាជាច្រើនបានបង្ហាញថាផ្លែទៀបនេះវាអាចកំចាត់នៅជំងឺមហារីកបានរហូតដល់ទៅ12ប្រភេទឯណោះដែលនៅក្នុងនោះមានដូចជាមហារីកមាត់ស្បូនមហារីកពោះវៀនធំមហារីកក្រពេញប្រូស្តាមហារីកសួតមហារីកកូនកណ្ដុលមហារីកក្រពេញអូវែមហារីកសូដានមហារីកថ្លើមនិងជំងឺមហារីកលំពេងជាដើមតាមពិតទៅការដែលសិក្សាមួយនេះបានធ្វើការពន្យល់ច្រើនអំពីមូលហេតុដែលនាំឲ្យផ្លែទៀបបារាំងអាចជួយប្រយុទ្ធប្រឆាំងនឹងជំងឺទាំងអស់ខាងលើនេះបានតែយើងសូមធ្វើការសង្ខេបនិងកាត់ចោលត្រឹមនេះដោយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងទទួលទាននៅផ្លែទៀបបារាំងប្រភេទនេះតាមការគួរ